ដែលយើងឈឺណាតើគ្នាតែតមានរបៀបអមនុស្សហ៎អមនុស្សហ៎មកចិត្តយើងយល់អត់របៀបថាឲ្យយើងដឹងឲ្យយើងឃើញអញ្ចឹងលក្ខណៈបែបហ្នឹងអីអបតាយោតែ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 តាក់ទីងណងត្រង់តាំងទីងតាំងចុយពីរនាក់ឆ្វេងដៃទៀតអេអេអូអូឡើងវិលមុខអើយហែងមនុស្សមិនឡើងមកកណោមុននេះអោបែរមានណាអត់អូយកន្លែងដៃងងឈប់មកហាត់អានខ្មាន់ខ្ញុំអត់អីប្រណាប់ពួកអីអោបែរខ្លាំងខ្ញុំលវលេងកាមដែរចឹងបើសិនជាចង់មើលឲ្យអានខមមិនទាំងអស់ហ្មងខ្ញុំធ្វើអត់កើទេបាទចឹងតាមដំណើរហើយទីវាយទាំងអពោបោះសអស់296តំណែងថ្លៃអត់ទិញអាពេចេញដបងមែនបើទិញអាពេចេញដបងអានឹងអត់ថ្លៃទេព្រោះអីរបស់អីក៏ដោយតែចេញដបងវាតម្លៃលើហើយតែទៅពេលឥឡូវវារៀងទុកមកដល់យូរយូរទុកមកយូរដែរវាតម្លាក់ធ្លាក់តម្លៃតាមនឹង10-20រៀលអញ្ចឹងណាវាអាចចឹងនិយាយទៅរបស់អីក៏ដោយពេចេញដបងគឺថ្លៃទាំងអស់តែគ្រាន់ថាទៅតាមហាងអញ្ចឹងហាងខ្លះតែគេយកចំណេញច្រើនគឺគេលក់ថ្លៃហើយតែប៉ុណ្្នឹងមានអីបើគេប្រាប់តម្លៃខ្ញុំថាក្រុម300ដុល្លារអឺចេញដំបងអត់ថ្លៃទេណាប់ឆាត់ហេឡូជម្រាបសួរតាអស់គ្នាខាមឡាយូហាយអរគុណច្រើនណាស់តាអស់គ្នាស្វាគមន៍មកកាន់ការឡាយតាអស់គ្នាអឹមដូចខ្ញុំជឿខ្ញុំខានឡាយមករយៈឯឡើយខ្ញុំតាមបានមកឡាយវិញខ្លះខ្លះបដាបដាហ្នឹងហើយអ្នកខ្លះគាត់អត់ដឹងនឹងថាខ្ញុំឡាយសុំប្ររឿងមួយកុំចង់ញុំណាចៃស្អាតណាចាំពាកនឹងបានអត់សុំប្ររឿងមួយហាអត់ចូលអត់ចូលផ្លេចបាត់ទេប្រអើយផ្លេចបាត់ទេណែចាំញុំអត់ផ្លេចបាត់ទេសំនៀងដែរលោកប្រភេទខែតិចទេបានលេងគ្នាអត់តាន់លេងគ្នាអងស្វាគមន៍ទាំងអស់គ្នាថ្ងៃស្អែកខ្ញុំត្រូវតឡៃព្រឹកឲ្យបានស៊ូស៊ូយើងត្រូវតែឡាយឲ្យបានចាំមើលតាលេងបោកបោកទៀតហើយនឹងបោកទៀតហ្នឹងមុខសញ្ញានេះមុខសញ្ញាបោកអត់ដេកហេឡូវ៉ាសារីហេឡូវ៉ាណាប់អគុណណាទីងៃណាគេអត់តន់ share គាត់មានក្រុមជួយ share ចូលក្រុមតិចមើលសំបស្អែកនឹងសាកឡាយអត់មានថ្មីម្ដងអញ្ជើញមកស្ដីប្រហងស្ដីប្រណាប់អត់តបខ្ញុំចង់ពេលខ្លះអ្នកទាំងគ្នាខមមិនច្រើនពេកខ្ញុំអត់បានតបចឹងខមមិនម្ដងទៀតណាមកពីតែងទូរស័ព្ទនឹងឯងអស់លុយតែងពេចសរសេរខោចែកសុំតខមមិនសម័យមកពេលខ្លះខមមិនអត់ត្រូវចឹងខ្ញុំអានចូលញ៉ាំអីបានមុខស្អាតញ៉ាំបែរដងអ្នកមើលឡើយចែរុកពេជ្រនឹងអីគេហុកពេជ្រមែនហុកពេជ្រថាហ្វែនអឺឡាយទៅយប់ទៅស្រណុកបបួសង្សាមើលដែរមកដកមកដប់ព្រឹកខ្ញុំខ្ញុំឡាយបានតែព្រឹកទេដប់ដប់ព្រឹកអីមិនដែរឃើញឡាយហ្នឹងមកI'm sorry.
ตะกอพี่ปั้นตะลุตะโก้ขี้เนี่ยมีตัวนี้ได้เลยน้ำมือยังเมื่ออัดเคยหนองบอกว่าไหนช่วยเมื่อที่เมื่อเคยมีเหนืออัดหนึ่งอ่ะเมื่อแกอัดเคยอยู่หนึ่งอ่ะฟอนี่เพียววัวตาฉันโลใจชื่อชาวเลือดเลี้ยงไงนั่งเลือดเชื่อวันนั่งหลอดชีชีตัวชาว我的你独行当桥เอ๊ะวันนั่งเป็นรู้ว่านั่งจะมึงยังจะไอ้สตับฉันจะตุยรู้ใช้หรือเชียวเอ้าสามแมนอันนี้จะมีบอดไอ้พลักดักเชียงเตียดเอาไม่เข้ามาหนึ่งของคุณต้องไปช่วยชุดเล่งปูนเขียวชิงกระดาษมุกมาสู่บังหมัดผักล้างปรักล้างปรักจอบจังเบาถามไม่เบาชกมือเด็กปลาวิเศษ